ថ្ងៃសិលអញ្ចឹងមានទេវតាមកត្រួតពិនិត្យមើលថានៅមនុស្សលោកហ្នឹងកូនចៅដឹងគុណឪពុកម្ដាយចាំម៉ែចាំឪអត់ចេះធ្វើទៀនអត់ចេះរក្សាសិលអត់អញ្ចឹងណាហើយបើនៅឋានមនុស្សនេះមានកូនចៅល្អធ្វើទៀនរក្សាសិលអញ្ចឹងគេសប្បាយចិត្តសប្បាយចិត្តហើយគេដូចថារីករាយថាឋានរបស់គេអត់មនុស្សមកអត់មានទេវតាមកកើតទៀតទេដូចនៅស្រុកអភិវឌ្ឍន៍ចឹងដូចស្រុកជប៉ុនគេភ័យណាភ័យដោយសារអត់សូវមានមនុស្សកើតប៉ុន្តែដល់ពេលកូនដូចកើតស្រុកដែលដូចជីវភាពយ៉ាប់ហ្នឹងដូចជាងច្រើនវិញយំហ៎អឺចង់និយាយត្រឡប់មកវិញហ្នឹងថាថ្ងៃសិលអញ្ចឹងជាថ្ងៃសម្រាប់ដាស់តឿនយើងដែរមែនទេញោមណាដល់អឺដល់ថ្ងៃសិលអញ្ចឹងយកចង្ហាន់ទៅប្រគេនព្រះសង្ឃផ្កាបូជាព្រះឬក៏នឹកចឹងរួចបាយទឹកអីជូនពុកជូនម៉ែអីចឹងទៅអានឹងអឺជីវិតហ្នឹងវាអត់សូវក្រៀមពេកទេញោមណាអឺបើយើងខានធ្វើបន់យូរពេករៀងក្រៀមអឺមិនសូវបានផលច្រើនណាអឺដូចតែបន់ចាស់យើងមានឯពូជបន់យើងពីអតីតមានប៉ុន្តែយើងអត់សូវបានស្រោចទឹកដាក់ជីឲ្យការប្រឹងប្រែងព្យាយាមហ្នឹងអឺជាការដាក់ទឹកដាក់ជីហ្នឹងហើយអឺបើកូនចៅណាដែលប្រឹងប្រែងហើយដឹងម៉ែដឹងឪបានបន់ថ្មីផងបន់ចាស់ផងជួយយ៉ាងហ្នឹងយល់ទេហើយបើកូនចៅណាដូចថាការប្តីការប្រពន្ធហើយទៅម៉ែដោយម៉ែឪដោយឪទៅជួកាបានកូនឲ្យយាយចាប់កូននឹងទៅទៀតអានឹងហើយតែខាតបន់ណាអញ្ចឹងបើយើងរកបានតិចក្តីរកបានច្រើនក្តីកុំភ្លេចអីគេកុំភ្លេចធ្វើបន់តិចទៅហើយកូនចៅខ្លះយល់ច្រឡំទាំងខ្ញុំក្រអញ្ចឹងមានលុយណាធ្វើបន់អញ្ចឹងណាតែពិតទៅពេលក្រហ្នឹងគួរតែធ្វើបន់បានត្រូវអញ្ចឹងនិយាយថាអញក្រហ្នឹងអញអត់បន់ហ្នឹងឯងបានក្រយ៉ាងហ្នឹងយល់ទេអញ្ចឹងពេលហ្នឹងមិនមែនបខំច្វាច់កឲ្យយកលុយមកធ្វើបន់នេះប៉ុន្តែចុះម៉ែឪគ្រាន់តែទៅថ្វាយគុំគាត់មាននំណែកតិចតួចជូនគាត់មែនទេញោមតាអឺបាយមួយវែកឬក៏ថាបាយមួយស្រាក់សឡមួយស្រាក់វើគូវាមិនអស់អីប្រមាណដែរមែនទេញោមតាអត់មកជិះប្រាប់បងប្អូនណានេះយើងឆ្លៀតធ្វើចង្ហាន់ខ្លះទៅមួយខែដាក់វេន20000ហ្នឹងវាដែរខ្វះលុយអី20000ហ្នឹងយល់មិនដាមែនទេហើយបើយើងទុកយើងទៅទិញអីហូបអីក៏អស់ដែរ20000ហ្នឹងហ៎ចេះជួយគ្រាន់តែឆ្លៀតធ្វើបន់ដាក់
់ចង្ហាន់មួយខែ 20,000 ឬក៏មួយខែ 40,000 ប៉ណ្ណឹងប៉ណ្ណាមិនធ្វើដោយសារអីខ្ញុំមិនធ្វើដោយសារអីដោយសារប្រមាថថាអញអីហ៎យ៉ាងណាញោមមកហើយឲ្យដល់ឡាពេលប្រមាថមិនអីទេបូករួមទាំងកំណាញ់ផងទៅខ្ជិលផងទៅយ៉ាងណាញោមណាសំអញ្ចឹងទៅខាតអីញោមខាតអីខាតបុណ្យយើងហ៎មិនមែនខាតបុណ្យវិណាណាហើយយើងចាំមានសិនចាំធ្វើបុណ្យកែលោវាយូរហ៎ញោមមែនទេហ្នឹងហើយបើយើងធ្វើបុណ្យពីពីប្របាទហ្នឹងស្មាននេះញោមម្ចាស់ពហិយនេះញោមម្ចាស់ពហិយហ្នឹងគាត់ធ្វើបុណ្យតាំងពីក្មេងមកព្រោះថាជួយចិត្តធ្វើបុណ្យណារាប់បាតអីអីហ្នឹងអូតាំងពីក្មេងមកមានកូនមានចៅបណ្ដៅកូនកូនអើយបោះទ្របនេះមកគង់តែទៅចោលឯងកូនឯងរៀនធ្វើបុណ្យហើយកូនដោយកន្លងដែរធ្វើពេលការចេញទៅមួយខែជូនម៉ែ 20,000 ក៏ជូនដែរចេះជួយម៉ែតាំងពីនៅកវែកក៏ឆ្នាំម៉ែហើយហើយអត់ចាំបាច់គាត់មានសិនចាំឲ្យជួយឯណាជួយជូនម៉ែដឹងគុណម៉ែហ្នឹងតាំងពីប្របាក់ប្របិនទៅប៉ុន្តែដល់ពេលគេចេះដឹងម៉ែដឹងឪគេមិនចេះហោស៊ីមិនចេះគេឡើងឡើងរហូតដល់មានលុយចូលឲ្យម៉ែធ្វើពហិយធ្វើសាលាឆាន់អីចឹងណាហើយមកគ្រួសារបងប្អូន6 7នាក់ហ្នឹងជួយគ្នាជ្រោមគ្នាចឹងហើយចឹងបានរៀនធ្វើបន់តិចតិចក៏ដោយប៉ុន្តែធ្វើឲ្យបានរឿយរឿយរឿយកុំឲ្យចាំតែចាំនឹងខាតបន់យើងហើយសារកសែតវិញថាវត្តខ្លះមានប្រសង់ច្រើនអង្គ 2-300 អង្គវត្តខ្លះគេស្គាល់វត្តខ្លះចាំលោកគេអត់សូវស្គាល់ទេឥឡូវស្រុកអាត្មាអីនោះចាំលោក150អង្គគេគេមិនសូវស្គាល់ទេនៅវត្តនេះនៅសត្តបូរនេះក៏ចាំលោកច្រើនដែរយើងស្គាល់ទូទៅវត្តប្រសាទនេះខ្មៅអីចឹងហ្នឹងប៉ុន្តែវត្តដែរចាំលោកច្រើនច្រើនវត្តណាគាត់តែយើងមិនសូវស្គាល់ប៉ុណ្ណឹងឯងចឹងបាទថាចង់ឲ្យញោមចូលរួមជួយវត្តដែលមានប្រសង់ច្រើនអង្គលោករៀនហ្នឹងជួយតិចតិចទៅហ្នឹងហើយជួយតិចតិចទៅដាក់ខែដាក់ថ្ងៃដូចថាដល់ខែដល់ថ្ងៃបន់ហ្នឹងវាមកដាស់តឿនថាដល់ពេលដល់ពេលធ្វើបន់ណាអញ្ចឹងណាដែលអញ្ចឹងយើងបានបន់តតអហើយហើយហើយអ្នកដែលធ្វើបន់តតតតដល់ពេលផលមកវិញមិនអីទេញោមក៏តតពីនេះពីនោះមកអាគេហមបានឯងចេះតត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 បានអញ្ចឹងទៅហើយបើថាចាំធ្វើបន់តាមរដូវកាលដល់ពេលបានផលមកវិញរត់បានតាមរដូវអត់ដូវ high season ភាសាអ្នកទូរីប្រទេសចុះឡើងទៅបានមកវគ្គនោះធ្លាក់មកវិញអាហ្នឹងអាត្មាថាមកពីញោមធ្វើបន់តាមរដូវអញ្ចឹងហើយដល់ងាយចាំភ្ជុំចាំចូលឆ្នាំធ្វើវាយូរអញ្ចឹងទៅធ្វើតេបាក់ញ៉ៃនោះមិនមែនបានន័យថាឲ្យមកប្រមូលឲ្យមកវត្តអីទេប៉ុន្តែធ្វើនៅណាក៏ដោយឲ្យតែឲ្យតែឈ្មោះថាបានធ្វើបន់អញ្ចឹងណាអើផ្ទះនៅអ្នកចិត្តខាងនៅវត្តនៅស្វែងគុំព្រះសុំសិលម៉ាសការអីចឹងហ្នឹងបានបន់ជាប្រចាំអនុមោទនា